ក្ត្នែងក្តៅស្ថាបនិកគុណខ្មែរ All Star កម្ពុជាលោក Son Elite ប្រកាសឈប់ទទួលកូនសិស្សបន្តទៅទៀតហើយសវាកម្មរីមតវិលមកកម្មនេតិបរមានបាជាតិនិងអន្តរជាតិថ្មីថ្មីបើសិនជាប្រិយមិត្តពេញចិត្តសូមកុំភ្លេចចុច Subscribe ក៏ដូចជា Follow Page មួយផងប្រធានក្លឹបប្រដាល់គុណខ្មែរនៃយុគឋានអង្គរៈលោក Son Elite បានប្រកាសឈប់ទទួលកូនសិស្សបន្តទៅទៀតហើយ បន្ទាប់ពីមានបងប្អូនស្រឡាញ់គុណខ្មែរជាច្រើនបានសូមចូលហ្វឹកហាត់នៅក្លឹបរបស់លោកលោកគ្រូសរអេលីតបាននិយាយថាតាមពិតទៅខ្ញុំចង់ទទួលកូនសិស្សបន្ថែមទៀតដែរប៉ុន្តែខ្ញុំជួបបញ្ហាលំបាកក្នុងការរកទីផ្សារឲ្យកីឡាករថ្មីថ្មីប្រគួតមិនបានរឿងសម្វៀនធណាលក៏ខ្ញុំចង់ផ្អាកឈប់ធ្វើដែរដោយសារខ្ញុំត្រូវចំណាយលុយខ្លួនឯងនិងមានបញ្ហាប្រជុំជាច្រើនប្រសិនបើកីឡាករទាំងអស់ មានបញ្ហារបូស្នាមទៀតគឺខ្ញុំកាន់តែលំបាកការលើកឡើងរបស់លោកគ្រូសនីលិតបែបនេះបន្ទាប់ពីវិស័យកីឡាប្រដាល់គុណខ្មែរហាក់មានសន្ទុះគមត្រខ្លាំងពីសํานាក់មហាជុននឹងមានបងប្អូនជាច្រើនដាល់ស្រឡាញ់គុណខ្មែរបានសូមចូលហ្វឹកហាត់ក្នុងក្លឹបរបស់លោកគ្រូជាបន្តបន្តបាទមកនោះ បកប្រឡេតទៅមើលទីផ្សារប្រគួតនៅក្រៅស្រុកនេះពេលបច្ចុប្បន្នជាពិសេសការប្រគួតនៅប្រទេសថៃវិញគឺខាងភាគីថៃបានបិទទីផ្សារក្នុងការនាំយកកីឡាករកម្ពុជាទៅប្រគួតបានទីបន្ទាប់ពីកីឡាករប្រដាល់គុនខ្មែរត្រូវបានដាក់បញ្ជូនជាផ្លូវការក្នុងកីឡាស៊ីហ្គេមលើកទី32ដែលប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះវិវាទជាច្រើនទៀតរវាងគុនខ្មែរនិងមួយថៃបានផ្ទុះឡើងជាបន្តបន្ទាប់ លោកគ្រូសនេលិតស្ថាបនិកគុណខ្មែរ All Star បានបញ្ជាក់ថាពពកជាមួយនឹងកម្មវិធីខ្មែរຝៃខ្មែរថៃយើងមានបញ្ហាដោយសារតអ្នកគ្រប់គ្រងទាំងសងខាងប៉ះទង្គិចគ្នាបង្កទៅជាវិវាទដែលធ្វើឲ្យយើងពិបាកក្នុងការទៅប្រកួតនៅប្រទេសថៃខ្ញុំសង្ឃឹមថានៅមានការយោគយល់ សហើយស្វែងរកចំណទឹកកណ្ដាលណាមួយដើម្បីឲ្យកីឡាករបាទខ្មែរអាចចូលសង្វៀនថៃបានប្រកួតវិញអញ្ចឹងប្រិយមិត្តទាំងអស់គ្នាយើងនេះពេលបច្ចុប្បន្នយើងនៅតែយកកីឡាករនៅប្រិមិត្តបាទរបស់ថៃនឹងមកប្រកួតបាទជាធម្មតាទេតាមបងប្អូនក៏ប៉ុន្តែបើយើងងាកទៅមើលនៅប្រិមិត្តបាទខាងភៀកគីថៃវិញគឺបិទកីឡាករកម្ពុជាមិនឲ្យប្រកួតទេ បាទបងប្អូនឃើញស្រាប់ហើយបាទគឺគឺអត់បើកទេបងប្អូនណាបាទគឺគេប្រកាសបិទមិនតំពីកម្ពុជាដាក់របបកតាចូលសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបិយនៃមនុស្សជាតិបាទកម្ពុជាបានដាក់គុណខ្មែរចូលបាទទៅក្នុងអឺព្រឹត្តិការកីឡាស៊ីហ្គេមបាទចូលទៅក្នុងធម្មនុញ្ញស៊ីហ្គេមបាទឃើញថាបាទគេអត់សមាជិកប្រហែលទីព្រិមត្តបាទនៅគេអត់សមាជិកប្រហែលទី អញ្ចឹងបានថាបាល់យើងចិត្តទូលាយយើងនៅតែបើកឲ្យកីឡាករថៃចូលមកប្រកួតជាធម្មតាក៏ប៉ុន្តែខាងភេកីថៃវិញគឺអត់ទេបាទនេះគឺអត់ទេគឺគេបិទកីឡាករកម្ពុជាមិនអោយទៅចូលរួមប្រកួតបាននៅប្រទេសថៃបានទេបាទបានទេខុសពីកម្ពុជាកម្ពុជាយើងនៅតែបើកធម្មតាធ្វើការប្រកួតទៅមកធម្មតាតែគេខាងគេវិញគឺគេបិទយើងព្រៃមែនណាបាទបិទយើងចិត្តឆ្លង អ៊ីចឹងនេះគឺជាការលើកឡើងរបស់លោកសុនអេលីតដែលថាលោកគឺសម្រេចឈប់ទទួលសិស្សបាទទៀតហើយសិស្សលោកនៅបណ្ណះលោកទុកប៉ុណ្ណឹងចំណែកឯអ្នកថ្មីចង់ចូលហ្វឹកហាត់គឺលោកអត់ទទួលទេអញ្ចឹងបងប្អូនដែលមានបំណងចង់ចូលរួមហាត់បាទអឺកីឡាប្រដាល់គុណខ្មែរដើម្បីធ្វើការប្រកួតលក្ខណៈអាជីពអញ្ចឹងបងប្អូនអាចធ្វើការធ្វើអ្នកតំណែងតាមបណ្ដាក្លឹបផ្សេងៗបន្ថែមទៀតបានបាទមិនមែនមាន អើតៃលុកក្លឹបលោកគ្រូសອນអេលីតទេនឹងមានតាមបណ្ដាក្លឹបផ្សេងៗទៀតហើយបើតាមនំងដែលទទួលបានគឺសិល្បៈផ្អាជ្រើសរើសសិស្សទាំងអស់ព្រេមមិនណាបាទដោយសារតែកតាបាទការចាប់គូបើតាម program ទទួលបានណាហ្នឹងអញ្ចឹងបងប្អូនអាចត្នាក់តំណងទៅបាទក្លឹបណាគេទទួលអានឹងយើងធ្វើការฝึกហាត់ទៅក្លឹបណាក៏ដោយក្លឹបណាដែរគ្រាន់តែថាបងប្អូនគាត់ពេញចិត្តក្លឹបលោកគ្រូសອນអេលីតអីយ៉ាងទៅបាទអ្នកខ្លះទៅពេញចិត្តក្លឹបផ្សេងទៀតអីយ៉ាងទៅបាទតាមដែលបងប្អូនគាត់យល់ អ៊ីចឹងតាកតោងទៅនឹងព័ត៌មានប្រេមត្តក៏មានតែប៉ុប៉ុណ្ណឹងដែរជិះចុងក្រោយសូមជម្រាបលា